ចាសសូមជម្រាបសួរនិងស្វាគមន៍មកកាន់ឆានែល YouTube Emma Titi នៅពេលនេះផងដែរអ្នកខ្ញុំសូមជូននូវព័ត៌មានមួយដែលដាក់ចំណងជើងថា Justin Bieber សារភាពប្រាប់អ្នកកាសែតថាមិនដែលជ្រុលជ្រួសជាមួយនឹង Hailey មុនពេលរៀបការទេកាលពីពេលថ្មីៗនេះតារាចម្រៀង Pop ដ៏ល្បីគឺលោក Justin Bieber បានបង្ហាញខ្លួនជាមួយនឹង Hailey Baldwin ដែលជាភរិយាស្របច្បាប់របស់ខ្លួននៅលើក្របមុខទស្សនាវដ្តី Watch ដែលធ្វើឲ្យអ្នកគាំទ្រជាច្រើនមានការចាប់អារម្មណ៍ខ្លាំងមែនទែនយ៉ាងណាមិញផ្អែកនៅលើ Page Facebook មួយដែលត្រូវបានគេស្គាល់ថាជា Page អ្នកគាំទ្ររបស់លោក Justin Bieber នៅកម្ពុជាបានបង្ហោះសារយ៉ាងច្រើនទាក់ទងនឹងកិច្ចសម្ភាសរវាងតារាចម្រៀងមួយរូបនេះនៅពេលដែលបង្ហាញមុខនៅលើគម្របទូកគម្របទស្សនាវដ្តី Vogue ដែលធ្វើឲ្យគ្រប់គ្នាភ្ញាក់ផ្អើលមិនតិចអ្នកនោះទេក្រោយពីដឹងចម្លើយសារភាពសម្ងាត់មួយដែលលោកមិនដែលបានធ្វើអ្វីជាមួយនឹង Hailey មុនពេលរៀបការក្នុងនោះដែរ page Facebook បានសរសេរឲ្យដឹងថាលោក Justin Bieber មិនដែលជ្រុលជ្រួសជាមួយនឹង Hailey សូម្បីតែម្ដងមុនពេលដែលពួកគេចូលអត្តស៊ីវិលជាមួយគ្នានៅតុលាការទីក្រុង New York កាលពីខែកញ្ញាឆ្នាំ2018នោះទេហើយពួកគេក៏បានព្រមព្រៀងថានឹងមិនធ្វើរឿងបែបនេះមុនពេលខ្លាយជាប្តីប្រពន្ធស្របច្បាប់នោះដែរទោះជាយ៉ាងណាក្តីទាំងនេះពិតជាធ្វើឲ្យអ្នកគ្រប់គ្នាស្ទើរតែមិនជឿសោះនោះទេព្រោះមនុស្សស្មានថាលោក Justin និងនាង Hailey គឺកាន់វប្បធម៌បរទេសក៏ប៉ុន្តែមិនដែលធ្វើរឿងបែបនេះជាមួយគ្នាមុនពេលរៀបការទៅវិញគួររំលឹកដែរថាលោក Justin Bieber និងនាង Hailey បានចូលអត្តស៊ីវិលនិងរៀបការជាមួយគ្នាដោយស្ងាត់ស្ងាត់កាលពីឆ្នាំមុនរួចមកហើយក៏ប៉ុន្តែចំពោះរឿងរៀបការដោយមានរៀបចំពិធីធំនិងពេញមុខពេញមាត់គឺនៅក្នុងឆ្នាំនេះហើយចា៎ចឹងនេះគឺជារឿងមួយទាក់ទងទៅនឹងតារាក្រៅស្រុកយើងចា៎ចឹងឥឡូវនេះដែរយើងក៏លើកមើលតារាមួយទៀតចាស់ព័ត៌មានសិល្បៈមួយទៀតទាក់ទងទៅនឹងតារាកូរ៉េវិញម្ដងអាយុគ្រាន់តែជាទូលេខប្រទះឃើញយុនចាស់យូណាចូលរួមកម្មវិធីមួយបាននិយាយពីសម្រស់វិញកាន់តែស្រស់ស្អាតរំទុំគួរឲ្យសរសើរត្បិតតែប្រឡូកចូលសិល្បៈជាង10ឆ្នាំទៅហើយក៏ពិតមែនប៉ុន្តែកម្ពុជាតារាចម្រៀងស្រីយូណានៅតែអាចរក្សានៃកេរ្តិ៍ឈ្មោះនិងប្រជាប្រិយភាពបានយ៉ាងរឹងមាំបើទោះបីជាមានរលកក្រោយលេចឡើងមកជាបន្តបន្ទាប់យ៉ាងណាក្តីប៉ុន្តែនៅតែមិនអាចច្រានតារាស្រីរូបនេះឲ្យរង្គោះរង្គើបានឡើយមិនថាតែរូបសម្រស់និងទេពកោសលជាស្ដែងកាលពីថ្ងៃ8កុម្ភៈកន្លងទៅនេះផងដែរគេសង្កេតឃើញថាតារាចម្រៀងស្រីវ័យ28ឆ្នាំយូណាត្រូវបានអញ្ជើញឲ្យចូលរួមក្នុងកម្មវិធីមួយនៅអគារ Hyundai Store ក្នុងទីក្រុងសេអ៊ូលយ៉ាងណាមិញសម្រាប់របស់នាងក៏បានធ្វើឲ្យភ្ញៀវកិត្តិយសដទៃទៀតក៏ដូចជាអ្នកសារព័ត៌មានលន់មត់សរសើរមិនដាច់ពីមាត់ជាមួយនឹងការតុបតែងខ្លួនយ៉ាងរំទងថ្លៃថ្នូរអែក៏ដបដៃវែងពណ៌សជាមួយនឹងសំពត់ខ្មៅរំលេចកំភួនជើងស្រលូនសខ្ចីនិងមានស្នាមញញឹមតិចៗពិតជាគួរឲ្យប៉ែតៃតែម្ដងជាការពិតណាស់មិនចម្លែកនោះទេដែលគ្រប់គ្នាភ្ញាក់ផ្អើលនិងសរសើរពីសម្រស់របស់កម្ពុជាតារាស្រីរូបនេះដែលសារតែតាំងពីចូលសិល្បៈរហូតមកដល់ពេលបច្ចុប្បន្ននេះរយៈពេលជាច្រើនឆ្នាំមកហើយដែលសាធារណជនបានដាក់រហស្សនាមឲ្យយូណាថាទេពធីតាកម្ពុជាសម្រស់ប្រចាំផលិតកម្ម SM ក៏ព្រោះតែនាងមានសម្រស់ស្រស់ស្អាតពីធម្មជាតិនិងមិនធ្លាប់បានឆ្លងកាត់មុខកម្បិតកែសម្ផស្សដូចជាតារាមួយចំនួនផ្សេងទៀតនោះឡើយចាជឹងយូណាចាសមាជិកក្រុម Girls Generation ចាអញ្ចឹងក៏មានវ័យ28ឆ្នាំហើយក៏ប៉ុន្តែរោគសម្រស់របស់គាត់គឺនៅតែស្រស់ស្អាតចាស់ដដែលចាចាអញ្ចឹងអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នកនាងចាអញ្ចឹងសម្រាប់ព័ត៌មានចាអតិតនទៅនឹងតារាសិល្បៈក្រៅស្រុកយើងនៅពេលនេះចាក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះចាជួបជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយៗទៀតចាសូមអរគុណសូមជម្រាបលា